ប្រវត្តិតស៊ូផ្ដើមចេញពីលុយ 11,000 ដុល្លារត្រឹមតែ6ឆ្នាំតែម្ដងធ្វើឲ្យយុវជនលេងណាវត្រារកស៊ីជោគជ័យជាបន្តបន្ទាប់រហូតក្លាយទៅជាអ្នកឧកញ៉ាអ្នកឧកញ៉ាលេងណាវត្រាអគ្គនាយកក្រុមហ៊ុនបូរីលេងណាវត្រាក្រុមនិងជាអគ្គនាយកផលិតកម្ម Galaxy Navatra កាលពីថ្ងៃទី22មករា2021ត្រូវបានព្រះមហាក្សត្រផ្ដល់គោរមងារជាអ្នកឧកញ៉ាធ្វើឲ្យមហាជនមានការអបអរសាទរយ៉ាងច្រើនដែលអ្នកឧកញ៉ាបានវិវត្តខ្លួនពីពលករធ្វើការនៅប្រទេសកូរ៉េតស៊ូរកស៊ីក្នុងវិស័យអចលនទ្រព្យនៅក្នុងប្រទេសកម្ពុជារហូតជួយដល់សង្គមជាតិច្រើនមានប្រិយមិត្តជាច្រើនពិតជាចង់ដឹងអំពីប្រវត្តិនៃការរកស៊ីរបស់អ្នកឧកញ៉ាតាំងពីការធ្វើពលករនៅឯប្រទេសកូរ៉េរហូតទទួលបាននៅភាពជោគជ័យបែបនេះណាជាការពិតក្នុងវ័យ34ឆ្នាំអ្នកឧកញ៉ាលេងភក្ត្រាដែលប្រិយមិត្តស្គាល់ថាជាឧកញ៉ាលេងណាវត្រាធ្លាប់បានរៀបរាប់ពីជីវិតកំសត់ពីអតីតកាលនៅលើគណនី Facebook ផ្ទាល់ខ្លួនកាលពីថ្ងៃទី4ខែមិនិលឆ្នាំ2017ថាអតីតកាលខ្ញុំគ្រាន់តែជាក្មេងក្រីក្រម្នាក់ប្រចាំភូមិផ្ទះធ្វើពីចំបើងជន់ជាមួយនឹងលបភក់ដំបូលស្លឹកខ្ទមជាប់នឹងដីចំណាយឯអាហារវិញកំឡើយថាម្ហូបគ្រប់គ្រាន់សូម្បីតែអង្ករក៏ដាច់ពេលដែរបន្ទាប់ពីរៀនសាលាបឋមសិក្សាឃ្លាំងខ្ញុំគឺជាសិស្សពូកែម្នាក់នៅក្នុងថ្នាក់ទី6ដែលលោកគ្រូអានគឺជាគ្រូនិងជាមនុស្សដែលខ្ញុំគោរពម្ដាយខ្ញុំគឺជាស្ត្រីគ្រប់លក្ខដែលមានសុខភាពមិនសូវរឹងមាំឪពុកខ្ញុំគឺជាអ្នករែកដីនៅតាមភូមិមិនចេះផឹកស្រានិងមិនសូវមានគេរាប់ដែលអ្នកស្រុកមួយចំនួនមើលងាយហើយប្រមាថលើសពីការទទួលយកបានជាពិសេសមិត្តភ័ក្តិគេនិយាយដៀមដាមនិងប្រមាថឪពុកខ្ញុំជាញឹកញាប់បាទនេះគឺជាការរៀបរាប់ប្រវត្តិត្រុសត្រុសរបស់អ្នកឧកញ៉ាលេងណាវត្រាមានពេលមួយឪពុកខ្ញុំមិនទៅរែកដីឆ្ងាយដោយសារតែភ្លៀងហើយនៅផ្ទះអត់មានអង្ករនោះទេខ្ញុំសម្លឹងទៅម៉ែកំពុងតែហូរទឹកភ្នែកមួយសន្ទុះក្រោយមកម្ដាយខ្ញុំចេញទៅក្រៅជាមួយនឹងបងប្រុសខ្ញុំហើយគាត់ឲ្យខ្ញុំនៅចាំផ្ទះខ្ញុំពរប្អូនស្រីដែលមានអាយុប្រហែលជា2ឆ្នាំជាងប្អូនប្រុសរបស់ខ្ញុំយំទាបាយខ្ញុំបើកឆ្នាំងបាយគឺមានបាយតែមួយដុំតែប៉ុណ្ណោះប្អូនខ្ញុំស្រវ៉ាយកទាំងអស់ខ្ញុំវេលប្អូនឡើងយំព្រោះខ្លាចអស់បាយខានម៉ែម៉ោងប្រហែលជា3ល្ងាចមិនឃើញម៉ែមកវិញសោះប្អូនយំកាន់តែខ្លាំងខ្ញុំក៏យំដែរមេឃភ្លៀងយប់ងងឹតស្រាងស្រាងបងប្រុសរបស់ខ្ញុំបានមកដល់ជាមួយនឹងម្ដាយគឺបានខ្ចីស្រូវគេមួយតោនិងសុំបាយគេខ្លះមកជាមួយក៏ស្រវ៉ាពរប្អូនស្រីដែលកំពុងយំប្អូនប្រុសរបស់ខ្ញុំយំផងទូពើម្ដាយផងហើយក៏បន្តខ្ញុំទាំងទឹកភ្នែកថាកូនឯងមិនដឹកមិនអោយបាយវាស៊ីពេលនេះខ្ញុំពិតជាអាណិតម៉ែនិងអាណិតប្អូនណាស់នៅឆ្នាំ2010ដោយសារតែជីវភាពលំបាកនៃអុកញ៉ាលេងណាវត្រាក៏បានចាកចេញពីស្រុកកំណើតពីខេត្តព្រៃវែងនៅក្នុងបទសម្ភាសន៍នៃស្ថានីយ៍ទូរទស្សន៍អ្នកអុកញ៉ាលេងណាវត្រាបានប្រាប់ថាធ្លាប់លក់ហ្គាសលក់មីដឹកស្រាលក់និងបុកល្ហុងជាដើមតែគាត់បរាជ័យរហូតលុះក្រោយមកអ្នកអុកញ៉ាក៏បានទៅធ្វើការនៅឯប្រទេសកូរ៉េបានរយៈពេល2ឆ្នាំគឺឆ្នាំ2012អ្នកអុកញ៉ាមានកំណត់រកស៊ីក៏ប្រមែប្រមូលលុយកាក់បានចំនួន 11,000 ដុល្លារនិងខ្ចីបងប្អូនព្រមទាំងធនាគារបានជាង 30,000 ដុល្លារទៀតដើម្បីទិញដីមួយកន្លែងនៅម្ដុំចោមចៅទំហំ 28x50 ម៉ែត្រនៅក្នុងតម្លៃ 40,000 ដុល្លារជាងមួយឆ្នាំក្រោយមកនៅឆ្នាំ2014អចលនទ្រព្យដំបូងរបស់អ្នកអុកញ៉ាគឺលក់បាន 120,000 ពលគឺចំណេញបាន 80,000 ដុល្លារហើយអ្នកអុកញ៉ាក៏បានបន្តទៅទិញដីតូចៗ4កន្លែងផ្សេងទៀតទុកជាចំណាយស្រាប់តែមានមិត្តភក្តិសុំចែកដីពីគាត់ចំនួន5ម៉ែត្រដើម្បីធ្វើផ្ទះរស់នៅហើយក៏មានអ្នកសុំចែកដីជាបន្តបន្ទាប់ទៀតរហូតដល់អ្នកអុកញ៉ាមានគំនិតពុះដីលោលក់ដោយខ្ចីលុយគេបន្ថែមសម្រាប់ទិញដីនៅផ្លូវជាតិលេខ3ចូលជាមួយមិត្តភក្តិចំនួន2នាក់ចាប់ផ្ដើមដំបូងដីទំហំ 25A ស្មើនឹង30ឡូរយៈពេលប្រមាណជា5ទៅ6ខែពង្រីកបានជាង7ហិកតាជិត700ឡូដែលការនោះមួយឡូជាង1000ទៅ2000ដុល្លារជាងបន្ទាប់ពីទទួលបានជោគជ័យខ្លាំងអ្នកអុកញ៉ាក៏បន្តទៅពុះដីឡូលក់នៅតំបន់ព្រៃទទឹងនៃខេត្តកំពង់ស្ពឺគឺធ្វើបានជាង700ឡូទៀតអ្នកអុកញ៉ាក៏បានចាប់ផ្ដើមធ្វើផ្ទះនៅផ្លូវវែងស្រេងគម្រោងដំបូងគឺមានតែ150ល្វែងដោយត្រឹមតែ3ថ្ងៃគឺលក់បាន70ល្វែងនិង3ខែលក់អស់តែម្ដងនេះគឺជាការគាំទ្ររបស់បងប្អូនដោយសារតែការជឿជាក់ទៅលើការទទួលខុសត្រូវខ្ពស់របស់អ្នកអុកញ៉ាលេងណាវត្រាអ្នកអុកញ៉ាក៏បានមានប្រសាសន៍ថាផ្ទះល្វែងតម្លៃទាបបំផុតនៅទីក្រុងអ្នកអុកញ៉ាគឺផ្ដោតទៅលើអ្នកមធ្យមនិងអ្នកក្រមធ្យមហើយបងប្អូនធ្វើការរោងចក្រក៏អាចទិញបានដែររឿងដែលអ្នកអុកញ៉ាលក់នៅក្នុងតម្លៃធូរថ្លៃបានគឺដោយសារតែអ្នកអុកញ៉ារកទិញដីបានធូរថ្លៃដោយសារតែទិញពីអ្នកចង់លក់និងអ្នកអុកញ៉ាបានផ្ដាំកុំឲ្យទិញដីដែលគេមិនចង់លក់
អ្នកឧកញ៉ាបានលើកឡើងថានៅក្នុងឆ្នាំ2018ទ្រព្យនឹងដីមានតម្លៃប្រហែលជា10លានដុល្លារក្រោយមកអ្នកឧកញ៉ាក៏បានជោគជ័យរហូតដល់ឆ្នាំ2021នេះគឺទទួលបានងារជាអ្នកឧកញ៉ា